គោរពបាទទៅដល់លោកអ្នកមានគុណបាទចឹងលោកឪពុកអ្នកម្ដាយទាំងសងនេះហើយជាអ្នកមានគុណបាទដោយសារកូនប្រុសស្រីបាទបានដោយសារគាត់តែពីរនេះណាមួយណាបាទចឹងពេលខ្លះយើងជាកូនបាទជ្រុលសម្ដីជ្រុលគំនិតកិរិយាប្រព្រឹត្តខុសឆ្គំឆ្គងទៅលើលោកឪពុកអ្នកម្ដាយបាទដោយកាយដោយវាចាដោយចេតនាដោយអចេតនាអីក្តីណាចឹងសូមលោកឪពុកអ្នកម្ដាយសូមមេត្តាសន្តោសអនុគ្រោះបាទចឹងសូមកូនប្រុសស្រីលើកដៃឡើងសំពះបាទសូមកាយវន្តនាបាទសំពះបីដងមួយបាទអរគុណបាទបីដងបាទបាទចឹងលោកឪពុកអ្នកម្ដាយបាទក៏ចង់បានដំបូលទូមានណាដើម្បីព្រៀងកដៅកូនប្រុសស្រីផងដែរ ខ្ញុំចឹងជឿកើតមក មានអូ ចឹងជឿអីដាក់ខ្លាចឆេះ បាទជួបគ្នាเราจะเป็นบ้าน សាធុកូនសាធុបាទហើយអ្នកម្ដាយហោហែទីមកបាទ កូនខ្ញុំតណាមកណាជួបតែលល្អជួបតែគេណាជួបតែគេឡើងជួបតែលោកគ្នាកូនយើងមានបាន សាធុកូនសាធុបាទអរគុណអស់ចិត្តណាស់កូនណាបាទចិត្តកូនបែរមិននេះវិញណាណាបាទអរគុណក៏អមរៀងវែងពេកប៉ុន្តែវាស្រែដល់អមដល់បាទអរគុណខំតាមរៀងដល់8នេះបាទនេះបាទចឹងសូមកូនប្រុសស្រីបាទយាយតាទាំងអស់បាទលើកដៃឡើងបណ្ដំបាទដើម្បីយើងសែនព្រេនដូនតាមុននឹងសែនព្រេនដូនតាក៏សូមជម្រាបទៅដល់អស់ជំនាញផ្ទះបាទព្រមទាំងអ្នកតាម្ចាស់ទឹកម្ចាស់ដីបាទជំនាញផ្ទះព្រះកឡោមអស់អោដែលជាថ្ងៃនេះថ្ងៃជាវេលាបាទពំសអស់អោដែលជាថ្ងៃនេះថ្ងៃជាវេលាបានជួបជុំសន្តានទាំងប្រុសស្រីអស់ បងបត់តូចធំថែរក្សាទឹកថែរក្សាដីជានាងផ្ទះព្រះកឡោមគ្រូសនំគ្រូសវាគ្រូអាចារ្យមេដាបឡោមបៃតាបឡោមគ្រូបាត់ជាយបាទផ្នែកឪពុកគ្រូបាត់ជាយផ្នែកខាងម្ដាយបាទត្បិតអីថ្ងៃនេះបាទលោកឪពុកទាំង4ណាស់ណាបាទនៅខាងអលៀងចោអលៀងគ្រឿនៅខាងកំពង់ស្ពឺបាទលោកបានបង្អោនកាយដល់ខ្លួនបាទមកធ្វើដន្លង បាទតអ្នកដន្លងបាទនៅខាងភូមិព្រៃខ្លីបាទភូមិបសែតស្រុកបសែតខាងកំពង់ស្ពឺបាទដោយថ្ងៃនេះបណ្ឌិតបាទវេហាបាទជាគូគបភពវាសនាជាមួយប្អូនស្រីមិនបាទណាបាទថខោផលបាទផលស្រីឃីមចាំណាអូនណាបាទខាត់សុឃីម ផលបាទផលសខីមណាស់ណាបាទចឹងគឺថាជាគូគបបាទដល់មកតាមផ្លូវទៅតាមច្បាប់ជាគូដណ្ដឹងបាទចឹងសូមអស់ចដូនចតាមកកងនៅក្នុងបងក្នុងបច្ច័យដីបាទដោយថ្ងៃនេះលោកឪពុកអ្នកម្ដាយលោកបានសំផ្គុំជាគូដណ្ដឹងស្របច្បាប់មកតាមផ្លូវទៅតាមច្បាប់បាទមានលោកគ្រូអាចារ្យមេបាចាស់ទុំយាយតាទាំងអស់មានទាំងផ្លែផល្លាអាហារចំណីថ្មីថ្មីរីកស្រស់ត្រកាលគួរឲ្យត្រេកត្រអាលក្រៅកទៀលកធំព្រំកស្អាតបាទយើងខ្ញុំរៀបចំតាមក្បួនតាមຂະຫນាតមាននំមានណែកមានតែមានស្កររៀបតាមដំណតពីដូនតាផងអញ្ជើញដល់ណាបាទអស់ចដូនចតាមកកងនៅក្នុងវងក្នុងបច្ចេកដីសូមអញ្ជើញមកសែនសយណាភោជនាហារបាទយើងខ្ញុំរៀបចំว่าឲ្យអ្នកសែនសយបានសែនសយហើយក៏សូមងាកក្រោយឲ្យពោជ័យសិរីសួស្តីដល់កូនចៅបាទព្រមទាំងយាយតាទាំងអស់ដែលលោកបានផ្ដល់កិត្តិយសដល់ឧត្តមឧត្តមដល់ក្នុងកិច្ចមង្គលជាប់ពាក្យជាប់សម្ដីកូនប្រុសកូនស្រីនេះក៏សូមឲ្យបានសុខបានចម្រើនបាទចាប់តាំងពីម៉ោងនឹងពេលនឹងតរៀងទៅអងបាទក៏សូមលោកគ្រូភ្លេងបាទបើកកងសោយមួយបនមកទៀត